ទស្សនិកជនជាទីគោរពប្រមុខអង្គការសហប្រជាជាតិហៅកាត់ថា UN បានទៅដល់ប៉ាគីស្ថានដើម្បីគាំទ្រចំណាត់ការឆ្លើយតបនិងចុះពិនិត្យតំបន់រងគ្រោះមន្ត្រីទឹកជំនន់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី9ខែកញ្ញាឆ្នាំ2022អគ្គលេខាធិការនៃអង្គការសហប្រជាជាតិលោកអាន់តូនីញ៉ូ ហ្គូទេរេសនៅថ្ងៃសុក្រសប្តាហ៍នេះបានធ្វើដំណើរមកដល់ប្រទេសប៉ាគីស្ថានដើម្បីផ្តល់ជាការគាំទ្រដល់ចំណាត់ការឆ្លើយតបចំពោះវិបត្តិគ្រោះទឹកជំនន់ដ៏សែនអាក្រក់ហើយលោកនឹងត្រូវជួបពិភាក្សាជាមួយនឹងនាយករដ្ឋមន្ត្រីប៉ាគីស្ថានលោកសេបាសេរីព្រមទាំងធ្វើដំណើរទស្សនកិច្ចទៅកាន់តំបន់ជន់លិចផងដែរនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី9ខែកញ្ញាឆ្នាំ2022បាតុភូតភ្លៀងធ្លាក់ខ្លាំងជោកជាំជាកំណត់ត្រានឹងការរលាយទឹកកកនៅតំបន់ភ្នំភាគខាងជើងដែលរដ្ឋាភិបាលប៉ាគីស្ថានអះអាងថាសុទ្ធតែបណ្ដាលមកពីបញ្ហាប្រែប្រួលអាកាសធាតុនោះបានបង្កឲ្យមានគ្រោះទឹកជំនន់យ៉ាងធ្ងន់ធ្ងរដែលបានជន់លិចផ្ទះសំបែងផ្លូវថ្នល់ផ្លូវរថភ្លើងស្ពានសត្វផលដំណាំនិងផ្ដាច់ជីវិតមនុស្សកើនដល់1400នាក់រដ្ឋាភិបាលប៉ាគីស្ថានបានឲ្យដឹងថាផ្ទៃដីមួយផ្នែកធំនៃប្រទេសកំពុងបន្តស្ថិតនៅក្រោមទឹកហើយប្រជាជនរាប់សែននាក់ត្រូវបានបង្ខំឲ្យចាកចេញពីលំនៅឋានរបស់ពួកគេខណៈជីវិតមនុស្សខ្ទង់33លាននាក់បានរងផលប៉ះពាល់លោក Guterres បាននិយាយយ៉ាងដូចនេះថាខ្ញុំបានមកដល់ប៉ាគីស្ថានហើយដើម្បីបង្ហាញសាមគ្គីភាពយ៉ាងជ្រាលជ្រៅជាមួយនឹងប្រជាជនប៉ាគីស្ថាននៅចំពោះមុខមហន្តរាយគ្រោះទឹកជំនន់នេះទស្សនកិច្ចរបស់លោកនឹងមានរយៈពេល2ថ្ងៃអង្គការសហប្រជាជាតិក៏បានបើកយុទ្ធនាការរៃអង្គាសថវិកាជាជំហានដំបូងចំនួន160លានដុល្លារដើម្បីជួយប៉ាគីស្ថានផងដែរប៉ុន្តែទីក្រុងអ៊ីស្លាមាបាទបានប៉ាន់ប្រមាណថាទំហំនៃការខូចខាតដែលបង្កឡើងដោយគ្រោះទឹកជំនន់គឺប្រហែល10ពាន់លានដុល្លារឯណោះគួរបញ្ជាក់ផងដែរថាកាលពីខែកក្កដានិងខែសីហាកន្លងទៅប៉ាគីស្ថានបានទទួលរងទឹកភ្លៀងនៅក្នុងកម្រិត391មីលីម៉ែត្រឬស្មើនឹង 7190% ច្រើនជាងកម្រិតជាមធ្យមនៃរយៈពេល30ឆ្នាំចុងក្រោយមកនេះរីឯខាសិននៅភាគខាងត្បូងគឺបានមើលឃើញការធ្លាក់ភ្លៀងនៅក្នុងកម្រិតជាង 466% ច្រើនជាងកម្រិតមធ្យមអង្គការសុខភាពពិភពលោកបាននិយាយថាប្រជាជនប៉ាគីស្ថានជាង 6.4 លាននាក់ត្រូវការជាចាំបាច់នៅជំនួយផ្នែកមនុស្សធម៌នៅតាមតំបន់ជន់លិច